្ងៃសៅរ៍ទី5ខែតុលាមន្ត្រីអ៊ីស្រាអែលមួយរូបបានឲ្យដឹងថាយោធាអ៊ីស្រាអែលកំពុងតែត្រៀមរៀបចំចំណាត់ការឆ្លើយតបទៅវិញចំពោះសកម្មភាពបាញ់ស្រាងមីស៊ីលរាប់រយគ្រាប់ពីសំណាក់អ៊ីរ៉ង់មកលើអ៊ីស្រាអែលនៅក្នុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP មន្ត្រីខាងលើបានបង្ហោះឲ្យដឹងនៅក្នុងលក្ខណ្ឌមិនបញ្ចេញអត្តសញ្ញាណថាយោធារបស់អ៊ីស្រាអែលដែលហៅកាត់ថា IDF កំពុងតែរៀបចំការឆ្លើយតបចំពោះការវាយប្រហារពុំធ្លាប់មានពីមុននិងខុសច្បាប់របស់អ៊ីរ៉ង់មកលើប្រទេសអ៊ីស្រាអែលព្រមទាំងប្រជាជនស៊ីវិលអ៊ីស្រាអែលយ៉ាងណាមិញមន្ត្រីដដែលមិនបានរៀបរាប់លម្អិតអំពីលក្ខណៈឬក៏ពេលវេលានៃវិធានការឆ្លើយតបនោះឡើយដោយឡែកកាសែតរបស់អ៊ីស្រាអែលក៏បានរាយការណ៍ផងដែរថាវានឹងជាការឆ្លើយតបធំមួយពីអ៊ីស្រាអែលក៏បញ្ជាក់ផងដែរថាកាលពីថ្ងៃទី1ខែតុលាអ៊ីរ៉ង់បានបាញ់មីស៊ីលប្រហែលជា200គ្រាប់មកលើអ៊ីស្រាអែលខណៈវាគឺជាការវាយប្រហារដោយផ្ទាល់លើកទី2ពីសំណាក់ទីក្រុងតេហេរ៉ង់មកលើអ៊ីស្រាអែលនៅក្នុងរយៈពេលតិចជាង6ខែមីស៊ីលទាំងអស់នោះគឺភាគច្រើនត្រូវបានបាញ់ស្ទាក់ដោយប្រព័ន្ធការពារដែនអាកាសអ៊ីស្រាអែលខណៈដែលមួយចំនួនបានធ្លាក់ចំមូលដ្ឋានយោធាប៉ុន្តែពុំបានបង្កឲ្យមានការខូចខាតនិងមនុស្សរងគ្រោះថ្នាក់នោះទេអ៊ីរ៉ង់បាននិយាយថាការបាញ់ស្រែងមីស៊ីលនោះគឺជាការសងសឹកចំពោះការធ្វើឃាតមេដឹកនាំក្រុម Hezbollah លោក Hassan Nasrallah ដែលបានស្លាប់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលនៅក្នុងរដ្ឋធានីបេរុតនៃប្រទេសលីបង់កាលពីថ្ងៃទី27ខែកញ្ញាហើយវាក៏ជាការឆ្លើយតបចំពោះការធ្វើឃាតអតីតមេដឹកនាំនយោបាយរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនលោកអ៊ីស្ម៉ាហានីយេសដែលត្រូវបានសម្លាប់នៅក្នុងទីក្រុងតេហេរ៉ង់កាលពីថ្ងៃទី31ខែកក្កដាផងដែរអ៊ីរ៉ង់និងហាម៉ាស់បានចោទថាវាគឺជាស្នាដៃរបស់អ៊ីស្រាអែលប៉ុន្តែអ៊ីស្រាអែលមិនបានបដិសេធឬក៏ទទួលស្គាល់នោះឡើយទិញផ្ទះទទួលបានកំពូលរថយន្តទំនើបឡានជែតធួរយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន